នៅអាម្លេងព្រិលលើកដំបូងល្ងាឡើងរឹងឆ្កែនិយាយលេងកៅអៅល្ងាហ្នឹងវាក្រាស់ហោដល់ពេលយ៉ាងទៅនៅអាពិបាកធ្វើការពិការបន្តិចប៉ុន្តែនៅអាវមកក់ក្ដៅស្រួលអត់ល្ងាមិនបារម្ភទេស្រាប់អ្នក LA ចង់លេងព្រិលលក្ខណៈតិចតួចជិះ1ម៉ោងដល់អីយើងអាចមកលេងនៅនេះបានហៅ Freezer Park វាអត់សូវមានព្រិលច្រើនទេអញ្ចឹងវាអត់គួរឲ្យខ្លាចទេនៅតាមថ្នល់វាអត់មានព្រិលទេវាមានតែនៅជាហៀងខ្នល់អញ្ចឹងតែពេលចឹងយើងជាអត់សូវខ្លាចជិះឡានអត់បាច់មានឆេនអត់បាច់មានចង្វាក់មានអីអញ្ចឹងស្រួលប៉ុន្តែបើសិនយើងចង់លេងព្រិលលក្ខណៈច្រើនជិះទៅ1ម៉ោងអីទៀតអូអាហ្នឹងគឺច្រើនហើយប៉ុន្តែខ្ញុំចូលចិត្តប៉ុណ្ណឹងបានហើយប៉ុណ្ណេះនេះល្ងាចចង់ណានហើយចាំនៅវ៉ាធំជាងនឹងបន្តិចអានេះយើងទៅខាង Big Bear